គេបានចែកវាជាដប់ចំណែកស្មើស្មើគ្នាហើយគេបានថាពណ៌វាជាដប់ចំណែកអញ្ចឹងបើយើងសរសេរជាប្រភេទយើងមកយើងសរសេរបាន10លើ10ហើយបើយើងសរសេរជាចំណុចទស្សនវិជ្ជាវិញស្មើស្មើ1ហើយ1នេះគឺជាចំណុចគឺជា1អកតាឬ1រៀលចា1នេះគឺជា1អកតាឬ1រៀលអញ្ចឹងយើងចាត់ចែងកាយទី2គេបានគេក៏បានចែកវាជា10ចំណុចស្មើស្មើគ្នាដែរប៉ុន្តែគេបានផាត់ផាត់ពណ៌យក4ចំណែកចំណែកទី1ចំណែកទី2ចំណែកទី3និងចំណែកទី4អញ្ចឹងបើយើងសរសេរជាប្រភេទយើងសរសេរដូចបណ្ដេចចាគឺយើងសរសេរបាន4លើ10ចុះបើយើងសរសេរជាចំនួនទស្សនវិជ្ជាវិញយើងស្មើប៉ុន្មានដែរគឺយើងស្មើ 0.4 អញ្ចឹងសំចិត4ជាទស្សនវិជ្ជាជាទស្សនវិជ្ជាភាគ10សំចិត4ជាទស្សនវិជ្ជាភាគ10ផ្នែកផាត់ពណ៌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 1ផ្នែកផាត់ពណ៌1នឹង 0.4 ផ្នែកផាត់ពណ៌1នឹង 0.4 គឺស្មើនឹង 1.4មួយចិត្ត4ដូច្នេះដូច្នេះ1.4គឺជាចំនួនទស្សនវិជ្ជាទស្សនវិជ្ជាដែលមានតម្លៃធំជាង1ដូច្នេះ1.4គឺជាចំនួនទស្សនវិជ្ជាដែលមានតម្លៃធំជាង1អញ្ចឹងអ្នកយើងមើល1.4នេះគឺជាផ្នែកកត់រីឯ4នេះគឺជាផ្នែកទស្សនវិជ្ជាគឺជាផ្នែកទស្សនវិជ្ជា1នេះគឺជាផ្នែកកត់ហើយ4នេះគឺជាផ្នែកទស្សនវិជ្ជាអញ្ចឹងឥឡូវយើងអាចធានាបញ្ញត្តិបាន
មានផ្នែកគុតធំជាងឬស្មើមួយហើយនឹងទស្សនីយហើយនឹងផ្នែកទស្សនីយផ្នែកទស្សនីយធំជាងឬស្មើសូមដែលហៅថាចំនួនទស្សនីយធំជាងមួយគឺជាចំនួនទស្សនីយដែលមានផ្នែកគុតធំជាងឬស្មើមួយហើយនៅផ្នែកទស្សនីយធំជាងឬស្មើសូមអញ្ចឹងឥឡូវយើងបានទាញយកបញ្ញត្តិហើយអញ្ចឹងដើម្បីផ្ទៀងផ្ទាត់នឹងបញ្ញត្តិយើងអញ្ចឹងឥឡូវយើងធ្វើលំហាត់ទាំងអស់គ្នាអញ្ចឹងឥឡូវយើងធ្វើលំហាត់ណាឲ្យមានលំហាត់ទី1និងលំហាត់ទី2លំហាត់ទី1គឺថាចូលសរសេរចំនួនទស្សនីយតាមផ្នែកពណ៌មានចំណុចកឬខហើយចំណុចលំហាត់ទី2ចូលថាពណ៌រូបតាមចំនួនទស្សនីយតែគេឲ្យចាំទៅធ្វើលំហាត់ទី1យើងមកចាត់ការកាយមួយនេះគេបានចែកជាដាច់ចំណែកស្មើគ្នាហើយគេបានផាត់វាជាដាច់ចំណែកដែរអញ្ចឹងបើយើងសរសេរជាប្រភេទយើងសរសេរបាន10លើ10 10លើ10ស្មើ1ពេលហើយចាត់ការកាយទី2វិញគេក៏បានចែកជាដាច់ចំណែកដែរប៉ុន្តែគេថាវាយកតែ3ចំណែកអញ្ចឹងបើយើងសរសេរជាប្រភេទយើងសរសេរបាន3លើ10ចុះបើយើងសរសេរជាចំនួនទស្សនីយវិញយើងសរសេរបានស្មើប៉ុន្មានវាស្មើ 0.3 អញ្ចឹងផ្នែកផាត់ពណ៌1.3មានតម្លៃមាន
ជាងធំជាងមួយមានតម្លៃធំជាងមួយអញ្ចឹងផ្នែកផាត់ពណ៌មួយនិង 0.3 ស្មើ 1.3 នៅនេះចំនួនទស្សភាព 1.3 មានតម្លៃធំជាងមួយអញ្ចឹងលំហាត់កាយធ្វើចាប់ហើយអញ្ចឹងធ្វើលំហាត់ខគេមានចាក់កម្មកាយ3ចំនួន3អញ្ចឹងចាក់កម្មកាយទី1គេចែកវាជា10ចំណែកស្មើស្មើគ្នាហើយគេក៏បានផាត់វាជា10ចំណែកដែរអញ្ចឹងសរសេរជាប្រភេទបាន10លើ10ស្មើ1លំចាក់កម្មកាយទី2គេក៏ផាត់វាជា10ចំណែកស្មើស្មើគ្នាដែរអញ្ចឹងសរសេរជាប្រភេទបាន10លើ10ស្មើ1ហើយរចនាការកាយទី3គេចែកជា10ចំណែកប៉ុន្តែគេផាត់វាត្រឹមតែ5ចំណែកអញ្ចឹងបើយើងសរសេរជាប្រភេទសរសេរដូចម្ដេចគេយកសរសេរបាន5លើ10ចុះបើយើងសរសេរជាចំនួនទស្សភាពវិញស្មើប៉ុន្មានចាគឺស្មើ 0.5 0.5 អញ្ចឹងផ្នែកផាត់ពណ៌5 6 7 8
ួយឯកតាឬមួយរៀលអញ្ចឹងខ្ញុំមើលចាត់ការកាយទី2យើងក៏ត្រូវផាត់វាជា10ចំណែកដែរតើវាស្មើនឹង2ឯកតាតើវាស្មើនឹងមួយឯកតាទៀតហើយយើងបូកជាមួយឯកតាទី1នេះជាមួយនឹងឯកតាមួយនេះហើយយើងបាន2ឯកតាអញ្ចឹងផាត់វាមក Chào mừng các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.